ណា single spirit. Spirit វាយប្រើហើយគេខ្លះហ្នឹងយើងមិនមាន rum. Rum. ឃើញ? Rum, yes. Vodka. Vodka. Tequila. Tequila. Whisky. Whiskey, gin. Gin, brandy. Brandy. បើមកប្រើតាវាយើងប្រើ60ប្រើ Single. បាទតែបើក្នុងករណីបងឯង60%គឺចង់និយាយទៅលើជាតិអាល់កុល ជាតិអាល់កុល បាទស្រាជាតិអាល់កុល ស្រា បើប្រើ single ប្រើ60%គឺពួកនេះ rum, vodka, vodka, tequila, whisky, gin, brandy. Brandy. តែបើក្នុងករណីបងឯងចង់បានអត់ប្រើតាវាអញ្ចឹងយើងត្រូវដកធ្វើម៉េចក្នុងមួយចំនួនរបស់ spirit គឺ60អញ្ចឹងបងឯងប្រើ whisky 60អឺ30មក rum 30ឬក៏ rum 30 vodka 30ធ្វើម៉េចឲ្យបាន60%ឬក៏10%អញ្ចឹងទៅ 60 ml. បាទអញ្ចឹងយើងទាញជាចំណោទអាពីរនេះជាអីអាពីរនេះគឺគេហៅទី1យើងហៅថា citrus. Citrus. បាទកាលណាយើងនិយាយ citrus បាទថាជាតិ sour. Sour. Citrus គឺពូជមានអីគេខ្លះមាន lime. Lemon. បាទមាន lemon. Lemon. ពឹកលឿង ពឹកលឿង បាទយើងមាន calamansi បាទក្រូចតែជ្រូក ក្រូចតែ បាទ ជ្រូក okay. បាទ កាឡា យើង ម៉ាន់ស៊ី មាន pomelo អញ្ចឹងទៅក្រូចម៉ាឡេស៊ីអញ្ចឹង ក្រូចម៉ាឡេស៊ី បាទក្រូចម៉ាឡេស៊ីផ្សេងអញ្ចឹងណា បាទ ខ្ញុំមិនដឹងថាហៅអីណាម៉ាឡេស៊ីអញ្ចឹងទៅបាទអញ្ចឹងអានេះស្មើទៅលើជាតិជូរអញ្ចឹងជាតិជូរមិនប្រកាសថាយកបានតាពពួកនេះប៉ុន្តែគ្រាន់តែក្បួន cocktail គឺយើងយកចេញពីពូជរបស់ citrus អាទឹកមួយកន្លុកពូជពងពេញយល់អត់ ចូល បាទប៉ុន្តែក្រៅពីហ្នឹងជូរមានអីខ្លះ passion ក៏យើងយកមកប្រើកើតដែរ Okay. បាទទៅទៀត vinegar. Vinegar. Vinegar គឺទឹកខ្មេះហ្នឹងហើយដែលយើងប្រើ Vinegar. ប៉ុន្តែទឹកខ្មេះទឹកខ្មេះរសជាតិទឹកខ្មេះពងទឹកខ្មេះចេក ទឹកខ្មេះ អត់មាន ចេក យកទឹកខ្មេះយើងយកធ្វើជ្រូកយកទៅក្លុកទេអត់ទេអានោះវាផ្សេង គឺបើសិនជាយើងប្រើទឹកខ្មេះចេកវាមានក្លិនវាទៅមិនវិញ អានេះក្លិនយើងក្លិនយកក្លិនចេក នៅក្លិនចេក បាទ ក្លិន វាមិន ប៉ ក្លិនខ្លាំងដូចទឹកសារ៉ូបង ហ្នឹងហើយ ក្លិនហ្មងមកមកដឹងតិចតិច ក៏យើងលាយទឹកសារ៉ូចូលក៏បានដែរ បាទ យើងក្លុកថាទឹកខ្មេះចេក okay យើងយកទឹកសារ៉ូចេក ទឹកសារ៉ូនៅនេះបង ទឹកសារ៉ូអូ ទឹក ខេ សារ៉ូនេះគេហៅថាពួក sweet. Sweet, sweet. អញ្ចឹងអានេះ sour. Sour. ពួកក្រូច ក្រូច ដល់ពេល sweet មានអីគេខ្លះ sweet. បាទអញ្ចឹង sweet យើងមានអីគេមាន syrup យើងប្រើថ្ងៃថ្ងៃមើល cocktail មួយណាក៏ដោយក៏ប្រើ syrup ទឹកស្ករដែរអញ្ចឹង syrup ធម្មតាហៅ simple ណា Simple. បាទតមកទៀតគឺអីគេ Syrup. បាទគេហៅ flavor នេះមាន Flavor. Flavor. Flavor, flavor. Flavor syrup គឺមាន Flavor syrup. 100មុខហ៎មាន vanilla, caramel មាន chocolate យ៉ មាន strawberry. Strawberry. បាទមាន banana មាន passion syrup. បាទ អានេះគេហៅថា flavor syrup. Flavor. យល់ទេបាទមាន100មុខហ៎អញ្ចឹងខ្ញុំបើពិព័រណ៍នេះពិព័រណ៍នេះអត់អស់តែតបងរៀងយល់ក្នុងវិស័យហ្នឹងអញ្ចឹងណាជាតិផ្អែមវាចេញពីទឹកស្ករធម្មតាទឹកអឺស្ករត្នោតក៏បាន បាទ បាទហើយនឹង flavor syrup, flavor syrup គឺគេចង់និយាយទៅលើអឺរសជាតិផ្លែឈើបុកចូលរួមដែលខ្ញុំលើកឡើងមុនហ្នឹងមាន strawberry មាន banana មាន chocolate, caramel, vanilla មាន cherry syrup មាន marshmallow មាន cheesecake មាន corn មានអីអញ្ចឹងណា ចឹងមិនថាអា flavor syrup នេះគឺ ទឹកស្កររស ដែល ជាតិ ទឹកស្ករមានរសជាតិផ្លែឈើ ផ្លែឈើឬក៏មើល ដល់ពេល syrup នេះយើងគឺ syrup គឺទឹកស្ករយើងធម្មតា okay. ឬក៏ palm syrup. Palm syrup. ទឹកស្ករត្នោតអីចឹង ទឹកស្ករត្នោត ដែលយើងលាយខ្លួនឯងអញ្ចឹងណាបាទ okay យល់ បាទ ហើយយល់នេះបានតែទឹកស្ករយើងប្រើពីរប្រភេទនេះ បាទ ដែរ ពេលហើយក្រៅពីហ្នឹងតែមិនប្រកាសមានថាហ្នឹងដែរមាន honey. មាន honey អ ទឹកឃ្មុំផ្អែមអត់បង ផ្អែម បាទចុះឥឡូវយើងគិតមើលស្អីដែលមានផ្អែមទៀត មានផ្អែមទៀតដូចយើងមានអស់ហើយមានតែត្រោះគោខាប់ បាទត្រោះគោខាប់ក៏បាន Okay ត្រោះគោខាប់យើងអាចត្រឡប់បានដែរបាទអានេះ បាទគេហៅថា sweet milk ឬក៏ condensed milk. មានឬ condensed milk. SD condensed milk អញ្ចឹងមកបាទខាប់ខាប់តែ ខាប់ តែ ខាប់តែតែ បាទ Okay យើងយកមកចូលរួមអញ្ចឹងបើយើងយកគាត់នេះចូលរួមអញ្ចឹងយើងអាទឹកស្ករនេះយើងដាក់ដែរ អាទឹកស្ករយើងដកចេញ ដកចេញដែរ បាទ ចាអាទឹកស្ករនេះអឺផ្លែរសជាតិផ្លែឈើនេះយើងដាក់ដែរ បើមកឯងប្រើអានេះជីទូទៅមកឯងដកឥឡូវបើសិនជា flavor syrup strawberry យើង Yeah. base ទៅលើយើងគេដាក់ strawberry emulsion អញ្ចឹងអា strawberry គឺ15 ml ហើយឬក៏15%នៃ20%អញ្ចឹង5ទៀតគឺទឹកស្ករហ្មង ទឹកស្ករ ចូលថ្ងៃចង់ដាក់វាតែឯងក៏បានដែរតែសិនលក់ចំណេញអត់ព្រោះ strawberry syrup វាថ្លៃក្រុមហ៊ុន OK ថ្លៃថ្លៃអញ្ចឹងណា អញ្ចឹងឥឡូវបើសិនជាទឹកស្ករ15 ml បាទ អញ្ចឹងយើងត្រូវថែមទឹកស្ករយើងចូល5 ml អានោះយក10 ml ព្រោះយើង20% 20% OK 20%អញ្ចឹងបូក5 20%ដូចគ្នា 20%ដូចគ្នា បាទអញ្ចឹងមកថា20 ml ខ្ញុំញែកជា100%បងយល់បាទប៉ុន្តែក្នុងករណីបងឯងយក spirit តែ50 ml ទីនេះយើងអាចតម្លើងបានបើបងឯងយក spirit ដល់70 ml អានេះត15 15 15 15យើងតម្លាក់ចុះមកវិញ បាទអាហ្នឹងយើងបាយក្បួនខ្លួនឯង OK ឲ្យបាន100%ក៏100 ml 100% 100 ml ចាំមិនថាមកមក spirit ទាំងអស់នេះមួយគឺ ratio ទាំងអស់នេះគឺ100 បាទ យើងដាក់អ្វីក៏ដោយគឺបើសិនជានេះឡើង70អានេះឡើងគឺត្រូវ15 15 ខ្ញុំទាញខ្នាតជា100ដើម្បីឲ្យបងយល់ជាមួយ បាទ បងយល់ឥឡូវយើងយើងទាញមួយចុះអាយើងនិយាយថា classic margarita OK បាទ ហើយ ហ្នឹងហើយ classic margarita classic margarita มันមាន tequila tequila មិនខ្សែគេ ខ្សែកែ sugar sugar បាទ sugar 20 lime juice 20 20ទៅ25 20ទៅ25 បាទមានអីទៀត អឺ triple sec triple sec អឺ triple sec ហ្នឹងដូចជា30 អត់ទេ អត់ទេ triple sec 20 20ហើយ ខ្លះខ្លះដាក់25ហ្នឹងបង 25 អានេះខ្សែបោកចូលគ្នាឡើង60ចឹងវាកិច្ចអត់ផុតទេ60ទៅ70 60ទៅ70 20% បាទ20%ចាស់ជូរមកមកជូរជូរឡើង25 25 បាទអានេះ 20 45 កិច្ចអត់ផុតទេឥឡូវយើងយើងឧទាហរណ៍អាហ្នឹងឥឡូវឧទាហរណ៍អា Pink Lady ទៀតអញ្ចឹង Pink Lady វាមិន gin gin បាទ gin gin ហើយ triple sec gin triple sec បាទ បាទ sugar syrup sugar syrup sugar syrup grenadine ទឹកស្ករ grenadine grenadine ទឹកស្ករ grenadine បាទ ដល់ពេលប្រើទឹកស្ករ lime juice មាន តិចអត់ផុតទេក្បួនអាហ្នឹងតែមួយហ្នឹងជាងទាញជាអញ្ចឹងទាញឲ្យបងយល់ បាទ បាទឥឡូវយើងយើងយើងបកទៅលើ mojito វិញ mojito មិន rum rum ហ្នឹង មិន lime juice lime ឬក៏ lime យើងហាន់ចំណិត ហ្នឹង lime តែមកមិន sugar បាទ បាទ rum យើងប្រើ60បាត់ហើយមាន spirit តែមកចូលរួម ហ្នឹង អញ្ចឹងបើយើងទាញអាពីរហ្នឹងបើចង់បែកបាទឥឡូវខ្ញុំឧទាហរណ៍មួយទៀត Long Island Iced Tea Long Island បាទ Long Island Iced Tea មិនមាន យើងមានច្រើនចូលរួមរបស់គ្នា ច្រើនចូលរួម បា បាទ ទអញ្ចឹង15គុណប៉ុន្មាន ទៅអស់វាមិន បាទ ប្រហែល 5 gin vodka tequila tequila បាទ triple sec triple sec អញ្ចឹង5 5អានេះ 15 ជាស្រា ដង55 5ដង75 75 តែអាហ្នឹងដែល classic លើ70%ចឹងខ្ញុំវិញញែក70%កាលណា70% 75អាពួកនេះដកតាមនេះ ចឹ ចឹ ង ងទឹកស្ករគេប្រើអឺទឹកក្រូចឆ្មា Long Island Iced Tea គេប្រើ20អញ្ចឹងកូកាកូឡាសល់15%អញ្ចឹងគាត់គាត់ឲ្យ top up ទៅយើងដាក់ទឹកស្ករអញ្ចឹងគាត់ឲ្យយល់យល់ហ្នឹងឲ្យទៅបាញ់បានតែសំខាន់យើងស្គាល់នេះរសជាតិទឹកសេរ៉ូដែលយើងស្គាល់ដែលខ្ញុំលើកឡើងហ្នឹងណាវាមាន100មុខអីចឹងទៅទៅតាម culture របស់ប្រទេសមួយមួយអាស៊ីយើងមានអីផ្សេងចឹងទៅទៅតាមក្រុមហ៊ុនរបស់គេដែលគេផលិតទឹកស្ករហ្នឹងអញ្ចឹងណាបាទក្រុមហ៊ុនមុនណាអញ្ចឹងវាមាន strawberry vanilla caramel chocolate cheesecake syrup coffee coffee nut peanut syrup passion banana អូច្រើនណាស់ខ្ញុំរៀបរាប់អស់ហើយតោះឲ្យស៊ីតោះឲ្យយល់ថាទឹក syrup មានអីខ្លះទៅមកខ្ញុំសេតែ flavor syrup កាលណា flavor syrup ធ្វើចេញមកបន្លែឈើធ្វើចេញមកពីមើមធ្វើចេញមកពីកត់ធនជាតិអីផ្សេងផ្សេងសំបីតា popcorn syrup ក៏គេមានដែរ popcorn syrup គេយកអាពោតលីងពងខ្ទុះហ្នឹងគេយកទៅធ្វើ ពោធ្វើទឹកស្ករ បាទធ្វើទឹកស្ករក្លិនអាពោតលីងហ្នឹង អូ បាទហ្នឹងគេ popcorn syrup cheesecake syrup ក៏គេមានដែរ cheesecake syrup បាទប៉ុន្តែគាត់ថាវាថ្លៃថ្លៃព្រោះហ្នឹងមក10រៀលជាងមក10ជាងហ្នឹងណា cheese syrup បាទវាមាន cheesecake វាអីវាមានច្រើនមកមិនតែប៉ុណ្្នឹងទេអញ្ចឹងគាត់ថា100មុខជាងហ្នឹងអញ្ចឹងគាត់ថាជាតិផ្អែមអញ្ចឹង3ហ្នឹងអត់មានចោលគ្នាបង sweet ស៊ីទ្រុសជាតិជូរ ជាតិជូរ ជាតិផ្អែម ជូរជាតិ ស៊ី ផ្អែម ទ្រុសជាតិជូរដែលយើងយកចេញមកពីពពួកពូជក្រូចឬក៏ passion ឬក៏ទឹកខ្មេះ ទឹក ប៉មទឹកខ្មេះចេកអីចឹងទៅបាទតែមក spirit បើយើងកំណត់ថាយើងចង់បង្កើតឡើងនៅខ្លួនឯងគឺយើងប្រើ60 ml មកតែអានេះ20 20អញ្ចឹង60 ml ខ្ញុំចង់ដាក់ rum 60ក៏បានតែខ្ញុំអត់ចង់ទេខ្ញុំដាក់តែ rum 40ទេតែខ្ញុំត្រូវ add on spirit ចូលទៀតអឺ liquor ចូលទៀតអញ្ចឹង liquor យើងមាន blue caraca មាន cherry brandy មាន triple sec យើងទាញអានេះឧទាហរណ៍នេះ triple sec នេះគេមាន មាន បាទអញ្ចឹងយើងអង្គុយគិតមកថាយើងចង់បង្កើតរសជាតិអីតើយើងស្គាល់ flavor ថា Blue Curaçao ធ្វើមកពី orange suntea គេ add ស្ករចូលយើងផ្អែមផ្អែមក្លិនវាយើងអត់សូវឆ្ងាញ់ដូច triple sec ចឹងទៅ triple sec ក្លិនក្រូចអញ្ចឹងទៅដល់ពេល Kalu ក្លិនកាហ្វេ ក្លិនកាហ្វេ បាទ Baileys ក្លិន Baileys ក្លិន កាហ្វេត្រាស់គោទឹក កាហ្វេ ក ដាក់គោទឹកកកមានជាតិ cream Cherry brandy ក្លិនផ្លែឈើ cherry ហ្នឹងបាទអញ្ចឹង syrup flavor យើងមាន3ដែលខ្ញុំបង្ហាញបងនៅក្នុងវីដេអូមុនហ្នឹងគឺយើងមានមាន syrup មាន grenadine អញ្ចឹង grenadine ធ្វើចេញមកពីផ្លែកាទឹមហើយហ្នឹងជាមួយនឹង cranberry cranberry បាទហើយអឺទឹកស្ករមួយទៀតគឺ orchid syrup ធ្វើចេញមកពីផ្លែ almond ពួក nut អឺរ៉ុបបាទអញ្ចឹងនៅនេះយើងមានតែ10 3មុខទេប៉ុន្តែ flavor syrup គឺមានច្រើនទៀតបាទឃើញបាគឺដាក់អឺប្រភេទស្រាគ្រប់ទូទាំងពិភពលោកក៏មាន spirit ទូទាំងពិភពលោកក៏មានបាទ syrup គ្រប់ក្រុមហ៊ុនក៏មានអញ្ចឹងហើយមកឃើញដកស្រាដកអីច្រើនណាស់ យល់យល់យល់ ចឹងថាឥឡូវគេញ៉ាំអាពួក classic ហ្នឹង100មុខហើយអញ្ចឹងគេចង់ផ្លាកភ្លក់រសជាតិអីថ្មីមួយទៀតដោយ bartender ហ្នឹង create ឲ្យភ្ញៀវភ្លាមៗហ្មងដូចខ្ញុំធ្វើថ្ងៃមិញហ្នឹងណា okay okay យល់ យើងយល់ច្បាស់ណាស់ យល់